គុណនងធូលោកលោកស្រីប្រិយមិត្តទូរទស្សនិកជនជាទីមេត្រីនៅក្នុងសប្តាហ៍នេះសភាជាតិរបស់យើងបាននឹងកំពុងអនុម័តច្បាប់ស្តីអំពីកុយដូច្នេះសូមអញ្ជើញអស់លោកលោកស្រីតាមដាននៅបទសម្ភាសន៍របស់ខ្ញុំបាទជាមួយនឹងសមាជិកសភាស្តីអំពីច្បាប់នេះសូមអញ្ជើញអាចអាដាមយល់ថាបើច្បាប់នេះបានចេញទៅតើវាមានផលប្រយោជន៍យ៉ាងណាដែរចំពោះប្រជាជនកម្ពុជាយើងទី1គឺយើងអាចបង្កើននៅប្រសិទ្ធភាពក្នុងការបង្ក្រាបអំពើបទល្មើសផ្សេងៗក៏ដូចជាអំពើរត់ពន្ធទី2ទៀតវាបំពេញឲ្យកាតព្វកិច្ចនៃប្រទេសកម្ពុជាយើងដែលជាសមាជិកនៃអង្គការពាណិជ្ជកម្មពិភពលោកហើយទី3គឺថាវាបានកាត់បន្ថយនៅការជំរិតទាបប្រាក់ពីមន្ត្រីគូកុយខលខូចមួយចំនួនដែលតែងតែប្រើប្រាស់នៅទូនីតិនិងអំណាចរបស់ខ្លួនដើម្បីជំរិតទាបប្រាក់ពីអ្នកនាំទំនិញចូលប្រទេសកម្ពុជាយើងបានឯកភាពថានឹងកាត់បន្ថយពន្ធឲ្យដល់អត្រា0ទំដងចំពោះទំនិញដែលបណ្ដាប្រទេសអាស៊ានឆ្លងកាត់នេះទៅវិញទៅមកតែអាដាមយល់យ៉ាងណាដែរជាការល្អពីព្រោះថាបន្តិចទៀតទៅយើងថាកម្រិតជីវភាពប្រជាពលរដ្ឋក៏ដូចជាកម្រិតសេដ្ឋកិច្ចរវាងប្រទេសនីមួយៗគឺថាយើងនឹងឈានទៅដល់ប្រើប្រាស់នៅតារាងការអនុគ្រោះពន្ធគយដោយសារយើងអាចអនុញ្ញាតឲ្យប្រទេសមួយដឹកទំនិញឬទៅឆ្លងកាត់ប្រទេសមួយដោយមិនចាំបាច់បង់ពន្ធប៉ុន្តែស្នុកសារភាពប្រទេសកម្ពុជាយើងនេះគឺថាប្រាក់ចំណូលថវិកាជាតិដែលពឹងផ្អែកទៅលើចំណូលពន្ធដារក៏ដូចជាចំណូលពន្ធគយជាការសំខាន់នោះគឺថាយើងទាមទារឲ្យមានដំណាក់កាលនៃការអនុវត្តនៃតរាងពន្ធគយទាំងអស់នេះថានេះជាដាវអាញាសឹកមួយដែលរដ្ឋសភាបានអនុម័តជូនទៅដល់រដ្ឋាភិបាលដើម្បីយកច្បាប់នេះទៅអនុវត្តឲ្យមានប្រសិទ្ធភាពខ្ពស់ខ្ញុំយល់ឃើញថាក្នុងសក្តានុពលរបស់កើយើងបើសិនជាអនុវត្តបានខ្លឹមសារនៃច្បាប់នេះសក្តានុពលនៃភពចំណូលរបស់រដ្ឋយើងនឹងអាចមានការកើនឡើងបើសិនជាយើងទៅតតឹងទៅកុំឲ្យមានអំពើពុករលួយកុំឲ្យមានការកេងប្រវ័ញ្ចទ្រព្យសម្បត្តិជាតិកុំឲ្យមានការខុបខិតហើយតាបុគ្គលណាដែលបានប្រព្រឹត្តនឹងត្រូវទទួលទូទាត់ហើយរាជរដ្ឋាភិបាលនឹងទទួលបានលទ្ធផលល្អប្រសើរក្នុងការគ្រប់គ្រងហេរ៉ាញ់ទុសាសនាដែលកើតចេញអំពីការប្រមូលពន្ធលើផ្នែកដីកយដែលយើងទាំងអស់គ្នាព្រមគ្នាគោរពអនុវត្តទៅតាមច្បាប់នេះហើយមិនមែនតែរដ្ឋាភិបាលទៅមុខទេដែលអាចគ្រប់គ្រងនឹងអនុវត្តច្បាប់នេះបានតែប្រជាពលរដ្ឋនៅទូទាំងប្រទេសហើយនឹងអាជីវករទាំងអស់វិនិយោគិនទាំងអស់ទាំងក្នុងនិងក្រៅប្រទេសព្រមទាំងមន្ត្រីរាជការដែលមានសមត្ថកិច្ចទាំងអស់ត្រូវចូលរួមអនុវត្តច្បាប់នេះបានល្អប្រសើរពេលនោះហើយសក្តានុពលនៃប្រភពចំណូលដែលកើតចេញពីកើយដែលជាចំណូលធំជាងគេនៅក្នុងប្រទេសយើងនឹងអាចមានការកើនឡើងពេលនោះសេដ្ឋកិច្ចជាតិនឹងមានការអភិវឌ្ឍកំណើនសេដ្ឋកិច្ចនឹងមានការអភិវឌ្ឍហើយនៅផលិតផលសរុបរបស់ GDP របស់យើងនឹងមានការកើនឡើងស្របទៅដូចជាអរិយប្រទេសដែលមានការចំណានជឿនលឿនលោកលោកស្រីពីមិត្តទូរទស្សន៍ជនជាទីមេត្រីបទសម្ភាសន៍របស់ខ្ញុំបាទជាមួយនឹងសមាជិកសភាសូម